ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាអ្នកទាំងអស់គ្នាឃើញទេឡាននេះគឺថាធ្លាក់ជាយផ្លូវមួយហើយគឺថាល្អិលមែនតែនផ្លូវភ្នំគឺវាល្អិលខ្លាំងណាស់ហើយតកកហ្នឹងគឺវាកកតែម្ដងពិបាកក្នុងការបើកបរបើកបរតែមិនស្រួលទេធ្លាក់បន្លាយធ្លាក់ផ្លូវហើយក្រោយពីធ្លាក់ព្រិលកាលពីយប់មិញណាហើយព្រឹកហ្នឹងគឺថាព្រិលហ្នឹងគឺវាលែងធ្លាក់ហើយក៏ប៉ុន្តែផ្លូវគឺវាចាប់ផ្ដើមកកពុកម៉ែបងប្អូនទាំងអស់គ្នាគឺដោយសារតែមេឃនៅត្រជាក់អញ្ចឹងហើយផ្លូវភ្នំគឺវាអត់សូវមានថ្ងៃបើកចូលទេដល់ទៅពេលអញ្ចឹងទៅផ្លូវក៏អត់សូវមានឡានរត់ដែរដល់ពេលអញ្ចឹងគឺវាកកអញ្ចឹងគឺការបើកបរគឺពិបាកមែនតើហើយផ្លូវហ្នឹងគឺវាកោងទៅទៀតដោយសារតែវាភ្នំណាកាច់កង់កាច់កង់កាច់កង់អញ្ចឹងគឺយើងអត់ហ៊ានបើកលឿនទេបើកយឺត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 កើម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 នឹងឯងហើយមានឡានផ្សេងផ្សេងទៀតគឺថាទៅមុខអត់រួចទេដោយសារតែទៅមុខអត់រួចអញ្ចឹងគឺឡានផ្សេងផ្សេងគឺបានចតនៅនៅមួយកន្លែងតែម្ដងបើហ៊ានតែទៅមុខទៀតអាចថាមានគ្រោះថ្នាក់អញ្ចឹងហើយពួកគាត់គឺចតនៅមួយកន្លែងហើយឡានខ្លះគឺគាត់ចតប្រជ្រះផ្លូវទៀតចាហ្នឹងតែហ៊ានឡានមកពីមុខគឺថាចប់តែម្ដងនេះអ្នកទាំងអស់គ្នាឃើញទេឡានដូចឡានពណ៌សនេះគឺចតប្រជ្រះតែម្ដងហើយឡាននៅមានឡានខាងមុខទៀតនិយាយទៅមួយថ្ងៃហ្នឹងខ្ញុំបើកកាត់ផ្លូវហ្នឹងគឺថាឡានចតច្រើនមែនតើមិនដឹងថាជាមូលហេតុអីអាចថាមកពីកង់ឡានខ្ញុំសួរប្តីខ្ញុំទៅប្តីខ្ញុំថាប្រហែលជាមកពីកង់ឡានរបស់ពួកគាត់ដែរដោយសារតែកង់ឡានហ្នឹងគាត់អត់បានដូរដាក់កង់ឡានខេត្តត្រជាអីចឹងទៅឬមួយក៏កង់ឡានគាត់ចាស់ឬក៏អ្នកបើកអាចថាមើលទៅគាត់មិនហ៊ានបើកអាចមានគ្រោះថ្នាក់អីចឹងទៅក៏គាត់អត់ហ៊ានបើកទៅមុខទៀតចឹងហើយក៏ឈប់នៅនឹងមួយកន្លែងក៏ប៉ុន្តែអ្វីដែលអាចថាគ្រោះថ្នាក់នោះគឺឡានខ្លះគាត់ឈប់ចឹងទៅឈប់ប្រជ្រះផ្លូវដោយសារតែយើងអត់អាចបើកទៅមុខក៏បានទៅក្រោយក៏បានដល់ពេលចឹងទៅគឺគាត់ត្រូវតែឈប់បើអត់ឈប់ទេបើកតទៅទៀតអាចថាមានគ្រោះថ្នាក់ដោយសារតែផ្លូវហ្នឹងគឺវាល្អិលមែនទែនចាទោះបីជាអ្នកបើកស្ទាត់យ៉ាងណាក៏ដោយក៏នៅតែពិបាកដែរដូចប្តីខ្ញុំចឹងគាត់បើកខ្ញុំឃើញគាត់បើកគឺពិបាកមែនទែនចាមួយមួយយឺតយឺតហើយគាត់ប្រាប់ខ្ញុំថាកុំឲ្យចាប់ប្រាំងជើងបើសិនជាបើខ្ញុំបើកធ្លាក់ព្រិលពេលផ្លូវកកផ្លូវអីចឹងគាត់ថាប្រាំងជើងគឺហាមដាច់ខាតបើសិនជាយើងចង់ចាប់ប្រាំងគឺយើងប្រើប្រាំងម៉ាស៊ីនណាយើងប្រើប្រាំងម៉ាស៊ីនបើកយឺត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 ចឹងទៅហាមដាច់ខាតប្រាំងជើងកាលណាបើបើកប្រាំងជើងគឺល្អិលហើយពុកម៉ែបងប្អូនទាំងអស់គ្នា។